អស់រយៈពេល 8 ឆ្នាំមកហើយដែល Honda បានផលិត model MSX ដោយសារតែគុណភាពផលិតផលរបស់ Honda និងភាពសប្បាយរីករាយក្នុងការកែច្នៃជាមួយគ្រឿងលេងរាប់សមុខដែលផលិតមកសម្រាប់ម៉ូតូមួយនេះ mini bike មួយនេះមានការគាំទ្រយ៉ាងច្រើនពីសតវយុវវ័យមិនថានៅក្នុងប្រទេសយើងក៏ដូចជាបណ្ដាប្រទេសនានាទូទាំងពិភពលោកតែសម្រាប់ឆ្នាំ 2021 នេះ Honda MSX GROM ទទួលបានការផ្លាស់ប្ដូរដ៏ធំ ដែលមិនធ្លាប់មានទាល់តែសោះ នៅក្នុងត្រកូល MSX គឺមិនខុសពីពូសវត្ថិទឹកជ្រៀងបោត gang ប៉ុន្មាននោះទេ I got to be back This my flow that rap no leg ខ្ញុំប្រឹងម្ដាយដេកជប់ដោយព្រឹកព្រឹកដូចពីដំណេកចាប់ផ្ដើមដំបងជាមួយនឹងការរចនាផ្នែកចម្រៀងថ្មី Ball on and Wasser ដែលមើលទៅលេចធ្លោប្លែកនិងមានភាពទាក់ទាញជាងមុនមិនត្រឹមតែស្អាតជាងមុននោះទេការ design បែប Ball on and Wasser នេះវាក៏ផ្ដល់ឲ្យយើងនូវភាពងាយស្រួលជាងមុនក្នុងការដោះនៅក្បាំងនេះនៅពេលដែលយើងចង់លេង style ជាមួយនឹងក្បាំងថ្មីដែល design ដោយ A2C ត្រៀមជាស្រេចសម្រាប់ម៉ូតូមួយនេះផងដែរ មិនតែប៉ុណ្ណោះចង្គៀងធំខាងមុខជាមួយនឹងស្តុបក្រោយនៅគូតស្រួយរបស់វាក៏ទទួលបានការរចនាពី Honda ផងដែរដើម្បីឲ្យស័ក្តិសមសម្រាប់ក្បាំងប្រភេទ Ball on and Wasser ដែលរចនាថ្មីនេះ ចង្គៀងមុខថ្មីរចនាបែប Octagon បំពាក់មកជាមួយនឹង LED បែប Sport 2ជាន់ដែលមើលទៅកាន់តែទំនើបនិងមានពន្លឺភ្លឺច្បាស់ដែលវាផ្ដល់ភាពងាយស្រួលមែនទែនក្នុងការបើកបរនាពេលរាត្រី ចង្គៀងក្រោយបែប LED បញ្ចេញពន្លឺបានយ៉ាងច្បាស់ល្អលើសពីនេះទៅទៀតអត្ថប្រយោជន៍នៃការប្រើប្រាស់ LED សម្រាប់ចង្គៀងទាំងមុខនិងក្រោយនោះគឺវាមានអាយុកាលប្រើប្រាស់បានយូរមិនងាយដាច់ឬខូចដោយអំពូលយើងធម្មតានោះទេ បូកជាមួយនឹងការបំពាក់មកជាមួយនឹងស៊ីម៉ាំងថ្មីរចនាបែប slip on ទម្ងន់ស្រាលដែលយកលំនាំតាមស៊ីម៉ាំងដែលបំពាក់នៅលើប្រភេទម៉ូតូធំដែលវាមានទីតាំងស្ថិតនៅផ្នែកខាងក្រោមនៃម៉ូតូខុសពី model 2015 របស់ខ្ញុំដែលស៊ីម៉ាំងរបស់វាបំពាក់នៅផ្នែកខាងលើនៃកន្ទុយម៉ូតូការផ្លាស់ប្ដូរស៊ីម៉ាំងពីខាងលើមកដាក់ខាងក្រោមវិញនេះវាបានកាត់បន្ថយទម្ងន់នៅផ្នែកខាងលើនៃចុងម៉ូតូដែលធ្វើឲ្យយើងមានភាពងាយស្រួលក្នុងការប្ដីម៉ូតូរបស់យើងនៅពេលខននៅផ្លូវកោងក៏ដូចជាធ្វើឲ្យម៉ូតូរបស់យើងស្រាលជាងមុនផងដែរ ដោយសារតែវាខ្លីជាងមុននិងតូចជាងមុនតែការអាប់ក្រេតរបស់វាមិនបានបញ្ចប់ត្រឹមរូបរាងខាងក្រៅទាំងប៉ុន្មានចំណុចនោះទេលើសពីការ design ក្បាំងថ្មីចង្គៀងថ្មីស៊ីម៉ាំងថ្មីអ្វីដែលធ្វើឲ្យ MSX GROM ក្លាយជាម៉ូតូ MSX ដែលទទួលបានការ upgrade ច្រើនជាងគេដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្ររបស់ត្រកូល MSX នោះគឺម៉ាស៊ីនរបស់វាម៉ាស៊ីនចំណុះ 125cc បញ្ចុះកម្ដៅដោយខ្យល់ single piston piston 1 ភ្ជាប់មកជាមួយនឹងប្រព័ន្ធប៊ិច PGMFI សម្រាប់ផ្គត់ផ្គង់ប្រេងឥន្ធនៈ Program Fuel Injection PGMFI វាគឺជាបច្ចេកវិទ្យាផ្ដល់ប្រេងឥន្ធនៈដល់ឆ្លាតវៃរបស់ Honda តែវាធ្វើឲ្យចំហែលបាយខ្យល់សាំងឆេះសប់ជាងមុនដែលជាលទ្ធផលនោះគឺវាធ្វើឲ្យម៉ាស៊ីនរបស់យើងអាចទាញយកធម្មពលបានច្រើនជាងមុនពីសាំងព្រមគ្នានោះវាក៏កាត់បន្ថយបរិមាណផ្សែងពុលដែលបញ្ចេចទៅបរិយាកាសនិងធ្វើឲ្យស៊ីសាំងតិចបូកជាមួយនឹងបូមសាំងរបស់វាដែលភ្ជាប់មកជាមួយនឹងតម្រងសាំងដែលពិសេសដែលអាចផ្ដល់សញ្ញាយើងដឹងថាពេលណាតម្រងសាំងរបស់យើងស្ទះបានផងដែរសូមអរគុណទៅដល់ Honda មែនទែនដែលបាន បំពាក់បច្ចេកវិទ្យាមួយនេះលើ model MSX ព្រោះថាកាលពី 3 ឆ្នាំមុនទោះបីជាខ្ញុំត្រូវជិះពីកប់ស្រូវមកសែនសុខ មួយថ្ងៃ 4 ជើងដើម្បីដឹកសង្សារទៅផ្ទះក៏ដោយក៏ការចំណាយលើថ្លៃសាំង សម្រាប់ MSX 2015 របស់ខ្ញុំមិនដែលធ្វើឲ្យខ្ញុំយំម្ដងណាឡើយមានតែស្រីម្នាក់នោះទេដែលធ្វើឲ្យទឹកភ្នែកខ្ញុំហូរនិយាយលេងទេតែយ៉ាងណាធ្វើជាមនុស្សគឺត្រូវតែធ្វើឲ្យដូច MSX អញ្ចឹងគឺមានន័យថាយើងត្រូវតែអភិវឌ្ឍលើខ្លួនឯងជានិច្ចជាស្ដីដូចជា Honda MSX GROM 2021 អញ្ចឹងដែលវាបានបំពាក់មកជាមួយនឹងម៉ាស៊ីនថ្មីដែលទទួលបានការអភិវឌ្ឍបន្ថែមលើចំណុចសំខាន់ជាច្រើនដែលមិនធ្លាប់មានពីមុនមកដែលធ្វើឲ្យម៉ូតូត្រកូលចាស់ផ្លាស់ម៉ាស៊ីនថ្មីមួយនេះ កាន់តែពិសេសជាងមុន សម្រាប់ការ upgrade ដំបូងគេនោះគឺប្រអប់លេខថ្មីដែលផ្លាស់ប្ដូរពីប្រអប់លេខ 4 វគ្គ manual hand clutch អម្យាដែលបញ្ជាដោយដៃមកជាប្រអប់លេខ 5 វគ្គ អម្យា manual hand clutch ដែលវាធ្វើឲ្យយើងមានភាពងាយស្រួលក្នុងការគ្រប់គ្រងនៅកម្លាំងដែលបញ្ជូនមកពីម៉ាស៊ីនក៏ដូចជាធ្វើឲ្យដៃពីជើងពីរបស់យើងមានសកម្មភាពជានិច្ចកំឡុងពេលបើកបោះដែលវាធ្វើឲ្យយើងមិនមានភាពធុញទ្រាន់ក្នុងការបើកបោះនោះឡើយ នេះក្រុមហ៊ុនមិនបានប្រាប់ខ្ញុំទេតែវាជាបទពិសោធន៍ខ្លួនឯងការបើកបោះម៉ូតូអម្យាវាបានកាត់បន្ថយនៅគ្រោះថ្នាក់ផងដែរព្រោះថាទោះបីជាក្រាស់របស់យើងឆាតមកកំឡុងពេលបើកបោះក៏ដោយក៏យើងមិនអាចកាន់ទូរស័ព្ទ reply វិញបានដែរ ដោយសារតែដៃរបស់យើង រវល់កាន់អម្យា ខុសពីម៉ូតូធម្មតាដែលអាចឲ្យយើងឆាតផងបើកបោះផង ដែលវាធ្វើឲ្យបាត់បង់នៅភាពចង់ក្នុងការគ្រប់គ្រងម៉ូតូ ហើយបើសំណាងល្អនោះវាក៏អាចធ្វើឲ្យយើងទទួលបានសម្បត្តិកនដាច់បាយព្រឹកពីអុកប៉ាផងក៏ថាបាន តែប្រសិនបើ 2021 ហើយយើងនៅតែគ្មានសង្សារឬក៏ក្រាស់អីនោះទេយើងគួរតែទិញ MSX GROM 2021 មួយទៅព្រោះថាការប្រើប្រាស់ម៉ូតូអម្យាវាផ្ដល់ឲ្យយើងនៅបទពិសោធន៍បើកបរដែលសប្បាយរីករាយមិនមែនបទពិសោធន៍ ក្រំ គ្រាបេះដូងដោយស្នេហាអីនោះទេ តែត្រង់ចំណុចរឿងប្រអប់លេខ 5 វគ្គនេះមិនខ្វល់ថាឡូនដូចកឡាបឬក៏ Taken នេះនោះទេតែអេដមីលឹបនៅតែជឿថាម្ចាស់ម៉ូតូ MSX model មុនៗដែលមានខ្ញុំខ្លួនឯងផងដែរផ្ទាល់នោះប្រកាសជាចំណែនជាមួយនឹងម្ចាស់ Honda MSX GROM 2021 ហើយព្រោះថាត្រឡប់ទៅកាន់ឆ្នាំ 2015 វិញ ជាប្រអប់លេខប្រាំវែកមកស្រេចពីរោងចក្រតែម្ដងអញ្ចឹងមានន័យថាម្ចាស់ มันត្រឹមតែប៉ុណ្ណោះនេះគឺជាលើកដំបូងហើយដែលត្រកូល MSX ទទួលបាន ម៉ាស៊ីន ដែលបំពាក់មកជាមួយនឹងតម្រងប្រេងម៉ាស៊ីនដោយរថយន្តនិងម៉ូតូធំៗផងដែរ ពិតជាចំណេញទៀតហើយសម្រាប់ model មុនៗ វិញ បើសិនជាយើងចង់កែឲ្យមានតម្រងប្រេងម៉ាស៊ីន និងកញ្ចក់សម្រាប់ពិនិត្យប្រេងដោយ 2021 នេះដែរ គឺយើងត្រូវចំណាយប្រាក់ជាង $200 ណោះ នេះមិនទាន់បូកថ្លៃពន្ធ ថ្លៃដឹកជញ្ជូន និងថ្លៃឈ្នួលជាងនោះទេ ដើម្បីកំងយកត្រឡប់អមយ៉ាដែលមិនមែនជាផលិតផលស៊ីនរបស់ Honda មកបំពាក់លើម៉ូតូរបស់យើងចំណែកគុណសម្បត្តិនៃម៉ាស៊ីនដែលបំពាក់នៅតម្រងប្រេងម៉ាស៊ីននោះគឺវាជួយសម្រាប់ប្រេងម៉ាស៊ីនដែលកាដកយកនៅកម្ទេចលោហាដែលមាននៅក្នុងប្រេងម៉ាស៊ីនកាត់បន្ថយសំណឹកនិងពជាអាយុការប្រើប្រាស់របស់ម៉ូតូរបស់យើងកិច្ចកត្តាវិជាកន្លះទស្សវត្សហើយដែលខ្ញុំជិះម៉ូតូ MSX របស់ខ្ញុំក្រៅពីបាយកង់និងគេបុកបាក់ផ្លាកលេខនោះ MSX 2015 របស់ខ្ញុំមិនដែលដណ្ដើមគ្នាចូលជាងម្ដងណានោះទេសយតែបេះដូងខ្ញុំតែប៉ុណ្ណោះដែលវាគិតទីជាង 15 ឆ្នាំនេះ មិនខាតនោះទេសម្រាប់ម្ចាស់ MSX ក្រុម 2021 បូកលេងត្រួសទៅទាំងការថែមនៅ GoPro Hero 8 សម្រាប់ អតិថិជន 100 នាក់ដំបូងហើយនឹងការអាប់ក្រេតលើម៉ាស៊ីន ចេញពីរោងចក្ររបស់ Honda ម្ចាស់ម៉ូតូ MSX ក្រុម 2021 ចំណេញ លើសពី $1000 បាត់ទៅហើយនេះមិនទាន់បូកជាមួយនឹងកុងទ័រថ្មីបែប Full LCD Digital អាចសេរីកម្រិតពន្លឺបាននិងបង្ហាញយ៉ាងច្បាស់នៅភាពលម្អិតគ្រប់តួនាទីព្រមជាមួយនឹងការបន្ថែមថ្មីជាមួយនឹងភ្លើង CB150R ជាដើមលើហ្វាំងសិនចាស់ដែលមានដូចជា ត្បិតតែស្ថិតនៅក្នុងប្រភេទម៉ូតូ 125cc និងមានរាងទឿៗដោយអូនៗមួយចំនួនប៉ុន្មានតែ MSX ក្រុមមិនរិះនៅទេក្នុងការប្រើប្រាស់នៅគ្រឿងបង្គុំដែលជាឥទ្ធិពលដល់សមត្ថភាពក្នុងការគ្រប់គ្រងម៉ូតូមិនខុសពីម៉ូតូធំៗប៉ុន្មានដែរដែលដំបូងគេនោះគឺដុំប្រាំងផលិតដោយ Nissin ក្រុមហ៊ុនតែមួយដែលផលិតដុំប្រាំងសម្រាប់ម៉ូតូ WSBK ការប្រើប្រាស់បោមុខបែប Upside Down ដូចនឹង Superbike ធំៗផងដែរដែលវាជួយកាត់បន្ថយបន្ទុកនិងធ្វើឲ្យមានលំនឹងល្អបំផុតសូម្បីតែនៅពេលយើងបើកបរលើផ្លូវកោង ជាមួយនឹងកម្មបន្ទា 12 អ៊ីងស្រាផ្លាត់ពៀលអ៊ុយមីញ៉ូមបំពាក់មកជាមួយនឹងសម្បកបន្ទាធំគ្មានពោះវៀនមើលទៅកាន់តែស្បោះនិងផ្ដល់លំនឹងល្អធ្វើឲ្យការបើកបរប្រកប សម្រាប់ម៉ូដែលថ្មីនេះបងប្អូនក៏អាចរកទិញវាបាននៅគ្រប់សាខានិង អនុសាខា របស់ NCX Honda ទូទាំងប្រទេសកម្ពុជាសម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ NCXhonda.com សូមអរគុណសូមជម្រាបលា